ព្រះរាជាណាចក្រជិតខាងក្រោយរាជការព្រះបាទជ័យវរ្ម័នទី7ចក្រភពអង្គរចាប់ផ្ដើមបាត់បង់អំណាចទៅលើប្រទេសជិតខាងនិងបាត់បង់ទឹកដីហេតុការមួយសំខាន់ទៀតគឺការវាយលុកពីកងទ័ពម៉ុងហ្គោលនៅខាងកើតពួកចាមដែលធ្លាប់ចំណុះខ្មែរតាំងពីឆ្នាំ1203មកបានរើសបំរះដណ្ដើមយកឯករាជ្យរបស់គេវិញនៅឆ្នាំ1220នៅខាងលិចពួកសៀមដែលបានចូលមករស់នៅលីលំជាមួយខ្មែរជាយូរមកហើយបានទទួលពួកសៀមចំនួនថ្មីដែលរត់គេចពីពួកម៉ុងហ្គោលពួកសៀមទាំងនោះបានងើបឡើងប្រឆាំងខ្មែរហើយបង្កើតជារាជាណាចក្រសៀមនៅសខោទ័យនៅសតវត្សទី13រដ្ឋដ៏គួរឲ្យខ្លាចរស់ឯងនេះចាប់ផ្ដើមធ្វើចម្បាំងប្រឆាំងប្រទេសកម្ពុជានិងរាតត្បាតពីជនបទមកដល់ខ្មែរសំដៅមកក្រុងអង្គរឯពួកម៉ុងហ្គោលបន្ទាប់ពីវាយយកបាននិងកាន់កាប់ប្រទេសចិនមកបានធ្វើការឈ្លានពានមកលើអាស៊ីភាគអាគ្នេយ៍ទាំងមូលពួកម៉ុងហ្គោលក៏បានចូលមកវាយប្រទេសខ្មែរដែរតែបង្កឲ្យមានការខូចខាតតិចតួចបំផុតនៅពាក់កណ្ដាលសតវត្សទី14នៅទិសខាងជើងក្សត្រឡាវនាមផាងំបានបង្កើតរាជាណាចក្រមួយនៅលើអាណាខេត្តខ្មែររាជាណាចក្រនោះមានឈ្មោះថាឡានសាងព្រះរាជាណាចក្រដំរីមួយលានគឺប្រទេសឡាវបច្ចុប្បន្នដែលមានរាជធានីនៅលួងព្រះបាងក្រោយមកទៀតប្រទេសដៃវៀតដែលបានលេបយកប្រទេសចម្ប៉ាក៏ក្លាយជាសត្រូវធំរបស់ខ្មែរតាំងពីពេលនោះមកប្រតិកម្មសាសនានៅសតវត្សទី13នៅសម័យអង្គរព្រះរាជាខ្លះបានកាន់សាសនាព្រាហ្មណ៍ឯព្រះរាជាខ្លះទៀតកាន់ព្រះពុទ្ធសាសនាការផ្លាស់ប្ដូរសាសនាត្រឡប់ចុះត្រឡប់ឡើងដូច្នេះតាមចំណងចំណុចចិត្តរបស់ព្រះរាជាបានបង្កឲ្យពួកព្រាហ្មណ៍និយមនិងពួកពុទ្ធនិយមមានប្រតិកម្មប្រឆាំងគ្នាដែលជាកត្តាមួយដែលធ្វើឲ្យសង្គមខ្មែរបែកបាក់គ្នានិងចុះខ្សោយព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រមួយព្រះអង្គដែលមានព្រះទ័យសន្តោសប្រណីព្រះអង្គបានលើកដំកើងពុទ្ធសាសនាមហាយានប៉ុន្តែក្រោយមកពុទ្ធសាសនាថេរវាទឬពុទ្ធសាសនាហីនយានដែលប្រើភាសាបាលីបានចូលមកជំនួសវិញពុទ្ធសាសនាថេរវាទនេះมันអាចនៅលាយឡំគ្នាជាមួយសាសនាព្រាហ្មណ៍បានទេឬជាមួយលទ្ធិទេវរាជឡើយដោយហេតុនេះពួកព្រាហ្មណ៍ពុំសូវបានទទួលការគោរពដូចមុនទៀតឡើយពួកព្រាហ្មណ៍មិនសប្បាយចិត្តទេដោយការទទួលការអនុគ្រោះសាជាថ្មីក្នុងរាជព្រះបាទជ័យវរ្ម័នទី8ពួកព្រាហ្មណ៍ក៏នាំប្រជារាស្ត្រដែលកាន់សាសនាព្រាហ្មណ៍ឲ្យក្រោកបះបោឡើងពួកគេបំផ្លិចបំផ្លាញវត្តអារាមខាងពុទ្ធសាសនាពួកដួលរំលំនិងវាយបំបែកបំបាក់ព្រះពុទ្ធបដិមាឯរូបចម្លាក់ព្រះពុទ្ធនៅលើជញ្ជាំងនិងសសរបានត្រូវគេកោសលុបរួចឆ្លាក់លិង្គព្រះឥសូរឬព្រះសេវៈឬរូបតាបោះតាំងសិលចំនួនវិញទង្វើរបស់ពួកព្រាហ្មណ៍បែបនេះបណ្ដាលឲ្យអ្នកពុទ្ធនិយមធ្វើចលនាប្រឆាំងតបវិញដែរជាហេតុធ្វើឲ្យកើតមានការបែកបាក់គ្នារវាងខ្មែរនិងខ្មែរគ្នាឯងនេះជាកត្តាមួយផ្ដល់ឱកាសឲ្យសៀមពង្រឹងអំណាចរបស់គេកាន់តែរឹងមាំឡើងរឹងមាំឡើងហើយត្រៀមវាលុកចូលក្រុងអង្គរតែម្ដងបាទសូមអរគុណ